ផលិតផលจุลផលធម្មជាតិចំនួន12ប្រភេទត្រូវបានកុយចិនបញ្ចប់នីតិវិធីនាំចិញ្ចទៅកាន់ប្រទេសចិនហើយ។រដ្ឋបាលកុយនៃប្រទេសចិនបានធ្វើបច្ចុប្បន្នភាពអំពីព័ត៌មានចុះបញ្ជីក្រុមហ៊ុនផលិតអាហារនាំចូលពីបរទេសបានដូចខាងក្រោម។ក្រុមហ៊ុននាំចិញ្ចផលិតផលจุลផលធម្មជាតិតំបងគេនៅក្នុងប្រទេសកម្ពុជា បានបញ្ចប់ការទួតវិនិច្ឆ័យនិងត្រូវបានអនុញ្ញាតដោយរដ្ឋបាលកុយឲ្យក្រុមហ៊ុនខាងលើបានចុះបញ្ជីដោយជោគជ័យនៅក្នុងប្រព័ន្ធពោដំណានចុះបញ្ជីក្រុមហ៊ុនផលិតអាហារនាំចូលពីបរទេសរហូតមកដល់បច្ចុប្បន្ននេះផលិតផលជលផលធម្មជាតិនៅក្នុងប្រទេសកម្ពុជាបានបញ្ចប់នីតិវិធីចុងក្រោយគេបង្អស់ក្នុងការនាំចិញ្ចឹមទៅកាន់ប្រទេសចិនអាចសម្ដែងបាននឹងការនាំចិញ្ចឹមទៅកាន់ទីផ្សារប្រទេសចិន ក្រមហ៊ុនដែលទទួលបានការអនុញ្ញាតនឹងជොបបញ្ជីនាំចិញ្ចិញផលិតផលជលផលធម្មជាតិទៅកាន់ប្រទេសចិនគឺក្រុមហ៊ុន Kimchu Co Ltd Import Export and International Transportation ដែលអាចនាំចិញ្ចិញផលិតផលជលផលធម្មជាតិសំខាន់សំខាន់ចំនួន12ប្រភេទមានដូចជាបង្កាត្រីអន្ទង់និងខ្យងជាดำគូរំលឹកថានាខែវិច្ឆិកាឆ្នាំ2022កន្លងទៅ ជននៅកម្ពុជាបានចោទハតលេខារួមគ្នាលើពិធីសារស្ដីពីលក្ខខណ្ឌដម្រូវការត្រួតពិនិត្យក្នុងអនាម័យផលិតផលចលផលធម្មជាតិក្នុងការនាំចេញពីប្រទេសកម្ពុជាទៅកាន់ប្រទេសចិននៅថ្ងៃទី24ខែឧសភាឆ្នាំ2023ក្រុមហ៊ុននាំចេញដែលពាក់ព័ន្ធនៅក្នុងប្រទេសកម្ពុជាបានបញ្ចប់ការចោទបញ្ជីនៅក្នុងប្រព័ន្ធប៉ោដាមៀនចោទបញ្ជីក្រុមហ៊ុនផលិតអាហារនាំចូលពីបរទេសរបស់រដ្ឋបាលគួយនៃប្រទេសចិន រដ្ឋនុបលរដ្ឋផលចលផលធម្មជាតិបានคล้ายជាផលិតផលប្រភេទទី2នៃវិស័យកសិកម្មនៅក្នុងប្រទេសកម្ពុជាដែលត្រូវបានអនុញ្ញាតឲ្យនាំចេញទៅកាន់ប្រទេសជិនក្នុងឆ្នាំ2023นี้